โอเคสวัสดีเนี่ยทุกคนสวัสดีกับกัน channel สงบุรีทุกคนนะថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាអំពីការធ្វើវីដេអូដល់ខ្លួនឯងនៅក្នុងទូរស័ព្ទដៃផ្ទាល់បើសិនជាបងប្អូនមានទូរស័ព្ទដៃដែលមាន memory ច្រើនបាទអាចផ្ទុកវីដេអូបានច្រើនគឺបងប្អូនងាយស្រួលមែនទែនក្នុងការធ្វើវីដេអូនៅក្នុងទូរស័ព្ទដៃរបស់បងប្អូនបានជាពិសេសគឺចំពោះ iPad បាទ iPad គឺ memory ច្រើនអញ្ចឹងវាអាចផ្ទុកបានវីដេអូច្រើនដែលបងប្អូនអាចងាយស្រួលក្នុងការធ្វើវីដេអូโอเคจังថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពីការផលិតវីដេអូនៅក្នុងទូរស័ព្ទដៃ iPhone របស់បងប្អូនបាទហើយ memory ខ្ញុំតិចទេប៉ុន្តែខ្ញុំគ្រាន់តែបង្ហាញបងប្អូនត្រុសត្រុសអាចនឹងចាប់បានបាទហើយនឹងបងប្អូនអាចធ្វើ vlog ដោយខ្លួនឯងនៅក្នុងទូរស័ព្ទដៃផ្ទាល់បានបាទโอเคអញ្ចឹងយើងតាមដានទស្សនាទាំងអស់គ្នាកម្មវិធីនឹងមានឈ្មោះថាបាទiMovie បាទបងប្អូនឃើញក្នុងអេក្រង់ iMovie អញ្ចឹងដល់ពេលបងប្អូនចុចមកគឺមានចុចត្រង់ទីបែបនេះអូខេបន្តមកទៀតបងប្អូនត្រូវចុចកន្លែងសញ្ញាបូកនេះបាទដើម្បីយកវីដេអូអូខេពេលបងប្អូនចុចទៅមានជម្រើស2បាទទី1 trailer អូខេឥឡូវខ្ញុំ function នេះខ្ញុំទៅមើលហាញត្រង់កន្លែង trailer ដល់បងប្អូនអញ្ចឹងកន្លែង trailer នេះបងប្អូនតែងឃើញហើយជាពិសេសគឺក្នុងរឿង Hollywood អីចឹងទៅគេតែងដាក់ trailer ឲ្យបងប្អូនមើលភាព highlight បាញ់គ្នាកັບអីគ្នាចឹងណាបាទហ្នឹង highlight trailer ហ្នឹងឯងអូខេឥឡូវខ្ញុំបង្ហាញបងប្អូនតិចតិចខ្ញុំចុចកន្លែង trailer នេះមកបាទបងប្អូនឃើញមានវីដេអូច្រើនដែលបងប្អូនអាចរើសមកដាក់ចឹងណាបាទអូខេអានេះយើងអាចហៅថាក្បាលឌីសចឹងណាបាទអូខេអញ្ចឹងខ្ញុំដាក់អានេះមួយណាបាទនេះកម្មវិធីនេះអូខេអញ្ចឹងយើងចុចទៅលើហ្នឹងណាបាទចុចកន្លែងហ្នឹងមកយើងចុចមកពេលយើងចុចកន្លែងហ្នឹងហើយបងប្អូនចុចមកកន្លែង create នេះចុចមកបាទឃើញទេបងប្អូនឥឡូវចេញទៅរួចឥឡូវយើងឧបធម៌សាក់ play សាក់មើលណាបាទចុចកន្លែងនេះមកហើយរូបភាពនឹងអក្សរនឹងបងប្អូនអាចដាក់កែឬកដោដាក់ខ្លួនឯងបានណាអូខេខ្ញុំបង្ហាញរបៀបដាក់បន្តិចហើយបងប្អូនមើលនេះមានកន្លែងនេះមានអូឡាញហើយនឹង storyboard បាទអញ្ចឹងបងប្អូនចុចមើលនៅក្បាលកែបានដូចគ្នាណាបាទប្រភេទចាស់ខ្ញុំក៏ប្រើ storyboard បាទ storyboard ហ្នឹងអូខេអញ្ចឹងកន្លែងនេះមកបងប្អូនអាចរើសរូបភាពណាមួយមកបាទឧទោសតែខ្ញុំរើសនេះបន្តិចទៅគេឲ្យកាត់តែបន្តិចណាបងប្អូនអញ្ចឹងលោកថោខ្ញុំកាត់តែអញ្ចឹងចុះអញ្ចឹងដាក់មកកន្លែងបន្តិចមកហើយកន្លែងនេះបងប្អូនមានវីដេអូច្រើនបងប្អូនដាក់តិចទៅណាបាទអញ្ចឹងខ្ញុំអុកធំធំទេបាទអូខេហើយកញ្ចក់នេះមួយទៀតហើយបើសិនជាបងមានសំណួរអីទៀតអាចអូខេអញ្ចឹងខ្ញុំអុកធំទេបងប្អូនអាចដាក់រូបភាពអីក៏បានដែរបាទខ្ញុំរមរូបភាពវិញបានអូខេអត់មានទេបាទចឹងកន្លែងនេះគេឲ្យដាក់រូបវីដេអូបាទវីដេអូទាំងអស់ព្រមខ្ញុំដាក់រូបភាពបានបាទអូនេះខាងលើបាទនេះខាងលើមានវីដេអូមានរូបភាពក្នុងកាមេរ៉ាអូខេចឹងបងប្អូនចង់ដាក់រូបភាពបងប្អូនអាចដាក់បានណាដូចជាខាងនេះឈ្មោះលីសលីសនឹងអាចដូចឈ្មោះដាក់ឈ្មោះយើងដែលយើងចង់ដាក់ទៅអូខេខ្ញុំដាក់រូបកុំព្យូទ័រនេះចឹងទៅបាទទាំងមីហាន់បាទមីហាន់មកទៅទីដាក់រូបមួយណាមួយទៅខ្ញុំឧទោសហ្នឹងបងប្អូនបាទអញ្ចឹងសង្ឃឹមថាបងប្អូនយល់ខ្ញុំគិតថាឧទោសត្រេត្រូត្រូទេឥឡូវខ្ញុំខ្ជិលដាក់ច្រើនខ្ញុំដាក់តែប៉ុណ្្នឹងឯងហើយរបៀបដងអក្សរបាទអានេះចំណងជើងយើងមកកន្លែងហ្នឹងបាទកន្លែងចំណងជើងមកដាក់ចំណងជើងដែលបងប្អូនចង់ដាក់មកអូខេអូខេអញ្ចឹងខ្ញុំដាក់អក្សរអង់គ្លេសវិញបាទលើប story អីហ្នឹងទៅអូខេដាក់រូបបែបដូចទៅអូគេឲ្យដាក់រូបបែបដូចទេគេនេះចុច love story love six យ៉ាងទៅបាទស្ពងជើងណាគេ school landscape អីហ្នឹងយើងដាក់អ
bóng bồn ảnh đạn tới cái đạn hồn ai chẳng hết và lâu như mùa thò hay bản năng ấy hay sự cầm mô hồn ảnh bây giờ ai download hay ảnh là một con ai chẳng hết lâu như mùa thò xa đơn mô nhằm chậm đâm play lê nhé nè nhằm chậm đâm ok chẳng nhằm chậm đâm play tạm ok sự kiện đã bóng ổn ảnh dưới hay bóng ổn ảnh kè những thứ tập bị bóng ổn đô so đô rụp hiệp đô vì đô bàn tình tình nhỏ tầng hóa hay chứ bóng ổn trịnh đàn mẫu mà anh đi dùng các bạn đi chẳng hạn mà các bạn bị đô mà đi dùng trịnh đàn mẫu khi mình đang chẳng hạn mà tập mẫu bóng ổn trong một lại vì chỉ video mối chẳng bóng ổn trịnh lại xin nhạc bóng ổn trịnh mẫu ok chẳng mong muốn mở sổ mở bị thả xe video bà này nằm đài nhóm xe video nữa mong muốn trận chẳng mẫu ok chẳng về miền tầm hôm bọn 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 ai export bạn export bán sai vì bọn bọn ai vô thơm bà đà medium HD được HD đọc bằng bay bẹt các bạn chẳng mà bớt chế thơm bà đà nhóm vô bộ bè rồi bộ pháy bà tay bê đồ bọn bọn phong nó không Facebook chẳng vì cho nên thà vì riêng Predator sợ chế bạc nhé thế bởi vô đọc pet HD đọc pet cứ chế bạc tầm bảo bạn bần tay vì xí memory gồm mê cái bài cản đích ra hơn chẳng nà và lâu bật sân chế bóng bốn trong vô mươi này chẳng bóng bốn chọn lưu viên mô thà vô HD Peru pay bóng bốn chọn lưu Peru pay nhưng bầu thế vì chậm đầm đầu hỏi dưỡng ấy nà lâu nhóm còn tạo ủng hóa tế nhỏ bạn thưa chung tế nhóm xong con xe và con xe vệnh mô ok chúng ta tập tin nó cứ nhầm cho một hai nó cứ mùi mẹ một pin nữa sản phẩm ta trailer bằng bộ này vô lại thôi bán mà chắc nhầm một hai cái lại movie và chưa cái lại movie mẫu ok nhầm chọn ban video nào mối rồi có nhầm bật chọn thừa tế nhầm chọn chơi create tầm đó bà chơi create mẫu bà với chơi tầm rung bẹp nỉ bà chơi tầm rung bẹp nỉ chắc giờ bằng bộ này viên video chán chẳng cần ai cắt to chỉ bẹp chỉ vì lọc được luôn này không thu sạp đáy bán hay bà chẳng lâu nhóm không thu sạp đáy nhóm mình tập video mùi thì chẳng nhóm ủ thò video đẹp đẹp chẳng hát bà sẽ kiểm tra bóng bộ này mình ổn chẳng hay dù hồi này ok chỉ là bốn bóng bộ chơi cái này anh sẽ nhả bộ này mô mà chơi sẽ nhả bộ cũng chẳng kì ôi chùm rớt hiền ta dưới chọn vô chia rút phiếp chia video rồi chia rút phiếp bà rồi có chia audio và rồi cái những thoát camera của anh từ máu và lâu nhóm một thò video sẵn nhóm dùng video máu hay video nhóm mình tập mỗi đôi nhóm mà phạm chứ và p để bóp ôn vào lại video bóp ôn chạy lư lại video máu bóng cường ôn khởi nhé cái này và về mình sẽ nhạc bộ sẽ nhạc play hay sẽ nhạc chuẩn bày nữa sẽ nhạc bộ nếu mình thà như trong ban về tầng ngõ nhưng chơi sẽ nhạc bộ tới vì lục trô được lại cảm thi dường mùi mà tại bọn bọn chọn sắp xếp bọn bọn chọn play đường mẫu chập đầm lên những chọn bàn tầm này giống như tiền bàn mà đối với họ là bọn nhóm tiền nhá gây nhóm tiền một cái nhóm chọn bàn tầm này chẳng nhóm tiền bàn chẳng á ok ok xin nhà chọn bay mà chọn bay ní vì mình chụp được xem ra bọn bọn mà tìm mối cut away những đỏ chanh trái những vô tờ rụp hiếp và hiếp những vô tờ rụp hiếp cho là vô tờ rút phim giấy để ảnh xử lý mà split screen nhưng mà sẽ đăng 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 green and blue screen ok hay là audio only green and blue screen bọn bọn subscribe nhảy có lẽ nhờ cắt to ấy chẳng hạn nào chừng bởi thân chỉ video rồi bao dương nâng mình phải tiếng bày bày khăn cơ rối nó vừa khiêu và nhớ tới nhưng chọn đã rút xe khăn cơ rối giống như đã cho nhạc khăn lưu nè cho anh ấy hay à audio thì only nâng cái mini thai dương dương tự xâm lý bên tay dương audio rút phiếp tự tì và xong chuyện thì nhé
បើអាកន្លែងលើនេះយកតែរូបភាពបាទយកតែរូបភាពវីដេអូនេះទេមិនតែអត់ឮសំឡេងអូខេប៉ុន្តែពាក្យច្រើនខ្ញុំអត់យល់អញ្ចឹងទេខ្ញុំយកទាំងអស់អញ្ចឹងណាខ្ញុំចុចលើវាអញ្ចឹងមកខ្ញុំជួយសញ្ញាបូកតែម្ដងណាអូខេអញ្ចឹងវាលូតទៅទាំងអស់អញ្ចឹងអូខេពេលដែលវាលូតមកបងប្អូនឃើញទេបាទបាទបងប្អូនឃើញអញ្ចឹងណាអូខេឥឡូវខ្ញុំឧទាហរណ៍របៀបកាត់ណាបើយើងចង់បានឬកាត់ត្រឹមណាអញ្ចឹងឆ្នៃអញ្ចឹងបងប្អូនអាចកាត់បានអូខេរឿងឆ្ងាយតិចបាទខ្ញុំចង់រមូលសាដើមអូខេឥឡូវខ្ញុំគិតថាវេកប៉ះមកហើយខ្ញុំកាត់ត្រឹមនេះណាបាទខ្ញុំកាត់ត្រឹមនេះមកបន្តមកទៀតបងប្អូនចុចកន្លែងហ្នឹងណានេះកន្លែងហ្នឹងនេះកន្លែងហ្នឹងបងប្អូនចុចមកបងប្អូនឃើញអញ្ចឹងហ៎អូខេគេអសរច្រើនទេបាទឥឡូវខ្ញុំបង្កប់របៀប zoom ចុះ zoom ឡើងបាទខ្ញុំចុចលើអញ្ចឹងហើយបងប្អូនចុចកន្លែងសញ្ញាបូកលើនេះចុចសញ្ញាបូកនេះទៅមកបងប្អូនចង់ zoom ចុះ zoom ឡើងបងប្អូនអាចទាញបានណាបងប្អូនដាក់ដៃលើរូបវីដេអូមកហើយ zoom រីក zoom ទូអញ្ចឹងណាបើតែបានតែ zoom រីកទេ zoom ទូវាអស់អស់ហើយប៉ណ្ណឹងអាចបាទអញ្ចឹងយើងថាយើងចង់បានរូបណាមួយដែលនៅខាងក្រោយអញ្ចឹងមកអញ្ចឹងណាបាទអាហ្នឹងលើបងប្អូនទេបាទបាទហ្នឹងខ្ញុំបង្កប់បៀប zoom មួយបាទទៅមុខទៀតខ្ញុំនៅបង្ហាញកន្លែងនេះកន្លែងខាត់នេះកន្លែងរូបកន្ត្រៃនេះអូខេកន្លែងរូបកន្ត្រៃនេះបើសិនជាបងប្អូនចង់កាត់វីដេអូបងប្អូនបែរមកខាងនេះវិញបាទបែរមកខាងនេះ split បាទ split ពេលបងប្អូន split មានថាបងប្អូនកាត់វីដេអូកាត់ឲ្យវាដាច់ជាគ្នាហើយញែកវីដេអូនេះជាពីរអញ្ចឹងណាប៉ុន្តែវីដេអូនឹងទៀតដើដូចដើមអញ្ចឹងអត់មានខុសប្រែប្រួលទេគ្រាន់តែយើងកាត់វាហើយយើងចង់ដូរ style ដូរសេអសអញ្ចឹងណាអាឧបករណ៍ខ្ញុំចុចអញ្ចឹងទៅបាទចុច split មកឃើញដាច់ហ្នឹងមកឧបករណ៍ខ្ញុំមើលអញ្ចឹងណាខ្ញុំបានស្វើខំអញ្ចឹងវារូបវីដេអូរបស់យើងគឺអត់ប្រែប្រួលទេនៅតែប៉ុណ្្នឹងបាទអត់ប្រែប្រួលទេអូខេចំណុចមួយទៀតដាច់ tech បាទបងប្អូនចុចកន្លែងដាច់ tech មកឃើញទេគឺវាញែកសំឡេងវីដេអូផ្សេងតែសំឡេងនេះអត់ឮទេណាសំឡេងក្រមទេណាមកមកកាន់ channel សំឡេងទាំងអស់បាទអញ្ចឹងវាឮតែសំឡេងធាតដើមវាទេអូខេឥឡូវចេះបងប្អូនខ្ញុំបញ្យល់បន្តិចណាកន្លែងដាច់ tech នេះអាលើងទូចទូចក្រមនេះគឺវាជាសំឡេងតែអាលើហ្នឹងគឺវាត្រូវបាត់បាត់ហើយនេះបងប្អូនឃើញទេនេះឃើញសញ្ញាវីក្រូនេះគឺបាត់ហើយណាចឹងវាលើសលេងក្រោមញែកសំលេងអូខេឥឡូវខ្ញុំបង្ខំមួយទៀតកន្លែង duplicate duplicate នេះ copy រូបភាពជា2ហ្នឹង copy វាជា2នេះឃើញជា2ណាអានេះអាចាស់យើងនេះអាចាស់យើងទៅមកវា copy មួយទៀតបានហើយនេះមួយទៀតណាអូខេហើយទៅមកទៀត delete បង delete បងប្អូនចុចកន្លែងណាមួយចឹងត្រូវ delete ចង់លុបណាចឹងអូថាខ្ញុំលុបបាត់នេះចោលអាខ្ញុំលុបទៅខ្ញុំជួយ delete អូខេអញ្ចឹងវាចូលធាតដើមយើងបាទយើងបើកសំឡេងវាវិញមកអូខេសំឡេងវានេះនេះអូខេណាសំឡេងនេះនៅកន្លែងមីក្រូនេះណាបាទតើមកកន្លែងនាឡិកាបាទកន្លែងនាឡិកានេះបើសិនជាបងប្អូនឃើញបងប្អូនចុចមកវាមានរូប2រំដងមួយរំសាយមួយអញ្ចឹងបងប្អូនយល់ហើយរំដងមិនរំសាយមិនរំដងគឺ slow បាទមួយហើយរំដងសន្សាយគឺលឿនញ៉ាំញ៉ាញ់ទាំងបាទអូខេហើយទៅមុខទីក៏ដាក់អសនៅកន្លែងតសទីហ្នឹងកន្លែងអសទីហ្នឹងបាទកន្លែងដាក់អសគឺ style អសបងប្អូនអាចសេខ្មែរក៏បានអង់គ្លេសក៏បានណាបាទអូខេហើយនេះមាន center និង lawyerបងប្អូនចុចទើទេមកហើយបងប្អូនចង់ដាក់តាណាតណៃអញ្ចឹងបងប្អូនអាចចុចលាបានណាអូខេអញ្ចឹងបងប្អូនបើសិនជាបងប្អូនចង់អសេអូខេបងប្អូនចង់អសេបងប្អូនគឺអាចចុចលើកន្លែងតិចលើមកបាទអញ្ចឹងបងប្អូនលុបហើយសេមកបាទទេសវីដេអូយើងទៅអស្រ័យលើបងប្អូនបាទទេសវីដេអូអូខេនេះខ្ញុំមូធរទេណាបាទបីមួយទៀតគឺបងប្អូនចុចកន្លែងលើរួចគ្នាបាទចុចកន្លែងដាក់រូបកន្ត្រៃវិញមកតើមកបងប្អូននេះកន្លែងនេះនៅកន្លែងមួយទៀតណានេះ
កន្លែងកន្លែងនេះគឺដូរពើពើវីដេអូរបស់យើងដូរពើរូបភាពឬវីដេអូរបស់យើងបាទឧទាហរណ៍ខ្ញុំចុចដាក់ពើណាមួយពើខ្មៅអញ្ចឹងទៅឃើញខ្មៅអញ្ចឹងណាពើសអពើហ្នឹងទៅអាស្រ័យលើបងប្អូនបងប្អូនអាចដាក់ពើមួយណាក៏បានដាក់ពើនេះក៏បានពើឆ្នាំ70ក៏បានបាទអូខេអញ្ចឹងអាស្រ័យលើបងប្អូនទេបាទឥឡូវខ្ញុំគាត់នៅមុខហូមបង្ហាញបងប្អូនអស់គ្នាបាទបាទរបៀបកាត់តវីដេអូនៅក្នុង iMovie បាទសង្ឃឹមថាបងប្អូនអាចចាប់យកបានហើយគាត់ថាស្រួលបាទអញ្ចឹងវាអត់មានអីទេហើយមួយទៀតបើសិនជាបងប្អូនសិតទៅខុសបងប្អូនអាចចុច back បាទថយក្រោយមួយបានអញ្ចឹងណាបាទចុចអញ្ចឹងមកបើសិនជាបងប្អូនគិតថាធ្វើទៅខុសអូខេបាទអូខេបន្ទាប់ពីបងប្អូនចុចរួចអស់ហើយបាទបន្ទាប់ពីបងប្អូនចុចរួចអស់ហើយបងប្អូនចង់ save វីដេអូនឹងបងប្អូនចុចទី1គឺបងប្អូនសន្ទុះបងប្អូនចុចដាំណាតាមនេះបងប្អូនចុចមកអូខេពេលយើងតរងបែបនេះគឺដូចអាយើងធ្វើ trailer អញ្ចឹងបងប្អូនចុចកន្លែងសញ្ញាគ្រូនេះទៅលើមកបាទចុចមកអូខេទៅមកបងប្អូនឃើញហើយកន្លែង save វីដេអូនេះនេះបាទកន្លែងនេះអញ្ចឹងបងប្អូនចុចកន្លែងលើវាមកហើយវាចេញតម្រងលឹងនេះអត់មាន18អឺ sorry 1080បូកទេដោយសារអីដោយសារតែវីដេអូដែលយើងថតនឹងចេញពីទូរស័ព្ទដៃអូខេខ្វែងចឹងដោយសារចេញពីទូរស័ព្ទដៃឬក៏កាមេរ៉ាអញ្ចឹងវាចេញអោយប៉ុន្តែកាមេរ៉ាអាចរំពឹងថាចេញអោយណានេះចេញពីទូរស័ព្ទដៃយើងថតពីទូរស័ព្ទដៃអញ្ចឹងវីដេអូយើងវាអត់ HD ទេបាទអូខេយើងទៅមកទីបងប្អូនចុចបាទចុចនេះមកហើយបងប្អូនជួយកន្លែង save មកទៅមកបងប្អូនយក720នេះមកបាទអញ្ចឹងបងប្អូនចុចលើវាទៅវា save ហ្នឹងឲ្យខ្ញុំចុចចឹងចុចទៅវាដើរការគេអូខេអញ្ចឹងវាចាំមក play ទេតែខ្ញុំគឺកំហុសទេខ្ញុំសុំខ្វែងវិញហើយសង្ឃឹមថាបងប្អូនយល់ហើយបងប្អូនបើសិនជាធ្វើទៅបងប្អូនអាចទុកឲ្យកែមកគេពីក្រោយទៀតបានណាបាទអូខេសង្ឃឹមថាបងប្អូនយល់វីដេអូមួយនេះហើយសង្ឃឹមចេះធ្វើដល់គ្នាហើយបងប្អូនណាដែលគិតចេះហើយអាចជួយប្រាប់គ្នាឬក៏ប្រាប់តតគ្នាទៅដើម្បីយើងចេះទាំងអស់គ្នាបាទចំណេះដឹងបន្តិចបន្តួចយើងអាចខមមិនខាងក្រោមបើសិនជាមានសំណួរអាចខមមិនខាងក្រោមឬក៏បើចេះហើយអាចប្រាប់ខាងក្រោមបងភ្លេងចេះភ្លេងចឹងហ្នឹងណាបាទអូខេព្រោះអត់មាននរណាគេ perfect ល្អឥតខ្ចោះនោះទេបាទអូខេសង្ឃឹមថាជួបគ្នានៅឱកាសក្រោយហើយជូនពរបងប្អូនទាំងអស់គ្នាសុខសប្បាយបាទអរគុណច្រើន